Ten Hag promien City នៅ Liverpool ថាលោកនឹងជួយ United ឲ្យឡើងដល់កម្ពូលវិញ Erik Ten Hag បាននិយាយរំលឹកទៅកាន់លោក Pep Guardiola និង Jurgen Klopp ថាលោកមកអង់គ្លេសដើម្បីជួយរញ Man United ត្រឡប់មកកាន់កម្ពូលវិញយុទ្ធការរបស់ Manchester City និង Liverpool បានចែកពាន League គ្នានៅ5រដូវកាលចុងក្រោយនៃតែកទៅឈលលើក្លឹបផ្សេងទៀតក្នុង Premier League United កំលៀតដល់តែ35ពិន្ទុឈរពីក្រោម ក្រុមប្រជារជាចែងអិសិទ្ធិក្នុងដីកានេះប៉ុន្តែអ្នកចាត់ការថ្មីរបស់បិស័យក្រុមលោក Ten Hag បានលើកឡើងថាលោកត្រៀមរៀបរល់ដើម្បីបញ្ចប់រជ្ជការទ្រុតត្រាពីក្នុងស្រុករបស់ Pep និង Klopp ក្រោយចុងកំណាញ់ថ្មីលោក Ten Hag បាននិយាយថាក្នុងពេលនេះលោកពិតជាសរសើរចំពោះទាំងពីរក្លឹប Manchester City និង Liverpool ក្រុមទាំងពីរលេីពិតជាអស្ចារ្យក្នុងបាតត្រតប៉ុន្តែក្របគ្នានៅគ្រារជ្ជកាលនេះដល់ទីបញ្ចប់លោកកម្ពុងតន្តឹងរងចាំប្រជែងជាមួយពួកគេនិងធ្វើការជាមួយពិសេសក្រហមជាមួយប្រវត្តិសាស្ត្រដតហុមបរិសិទ្ធហ ولندا ក៏បានបញ្ជាក់ទៀតថាលោកនៅធ្វើការដើម្បីឲ្យ United ត្រឡប់មករកភាពជោគជ័យរបស់ខ្លួនវិញ Erik Ten Hag ត្រូវបាន Manchester United តែងតាំងធ្វើជាអ្នកគ្រប់គ្រងថ្មីកាលពីថ្ងៃទី21 27/2022ចំណុចកន្លែងលោកអរ៉ាស់រេនិកអត់ឲ្យយកបានស្រួលឥឡូវរៀលម៉ាត្រីតជ ო ប្រជែងបាសេឡូណាតាមយកជើងសុទ្ធម្នាក់នេះហើយក្លឹបអត្រីសោរៀលម៉ាត្រីតត្រូវបានគេរីកាថាគំងតាមចោចារក្នុងការប្រជែងរវាងពីគីក្លឹបចាំមកដូចគ្នាគឺបាសេឡូណាលើកីឡាករកូនដៅនៃក្របខ័ណ្ឌប៉ាដេស៊ីកាសានឌីបារៀលលោកដៃគឺរៀលនឹងមានព្រៀបជើងហើយប្រសិនធៀបទៅក្នុងចំណាយនោះគឺការចង់បានខ្សែបយុទ្ធរបស់លេវ៉ាដេសគី ដែលតាមពិតទៅស្ដេចសូគ្មានចេតនានឹងចောင်းនំយកទេតែរសាកាចោចចាបានសម្ bracht លើការនំយកឃ្លីនណាប៉េចេញពីក្លឹបយ៉ាបារាំង PC ដូចនេះមានតែត្រូវបងវាយកូដៅភ្លាមៗទៅលើជើងស៊ុបឺឡូញដែលទៅប្រកាសពីការចោចចាជាទីពេកកលងទៅតាមសារព័ត៌មាន Defenza Central ចប់សាយរៀលបានចូលកាត់មុខ បាសេណៃហើយដោយព្រមតាមតម្លៃចង់បានរបស់ភាពគីក្លបអាជីពបាយជេម៉ានិចដែលកំណត់មកគឺ50លីណារ៉ូឬលម្ាក់42ក្បៀសបូលិនផោនតម្លៃនេះខាងបាសេណៃនោះបានសុំទម្លាក់មកក្រោម30បូលិនផោនដោយលើរៀលគេមកក្រោយគេហ៊ានឲ្យដល់ពេញដូច្នេះបានន័យពីការសម្រាប់របស់បាយជេនប្រកាសជាបាក់មកខាងរៀលមិនខានតែស៊ីសងលឿនការកាត់គូចាញ់ពីសម្លេងខ្លួនផ្ទាល់មួយផ្លាយដែររំលឹកបន្តិចរដូវកាល2021 2022សម្រាប់ខ្សែប្រយុទ្ធអាយុ33ឆ្នាំគេអាចរកបាន46គ្រាប់និងអាស៊ីស រ៉ូដូជាអ្នកបတ်ផ្លូវមែនអើអ្នកចាត់ការក្រុមនេះមកដឹកនាំ Manchester United ជាការពិតខ ੍ਰਿਸ ទីានរ៉ូដូទៅបတ်បាត្រឹមជាចំណាយកីឡាក្រុម Manchester តែបាននិយាយសម្រាប់ក្លឹបកាសម្ដែងចន្ទនីក៏ជឿថារមែងមានការឆ្លងកាត់ពីយុបល់របស់តារាឆ្នើមខាងលើផងដែរព្រោះអីក្រៅតែពីចំណាយជួយលេទីលានតែបាត់ពិសោធន៍តែយ៉ាងប្រជាប្រជាភាពគឺលោកមានប្រយោជន៍ច្រើនណាស់ដល់ក្លឹបដើមចែកសម្ដែងទីការជ្រើសអ្នកចាត់ការកាលពីឆ្នាំទៅក៏ដោយសារការជ្រើសរបស់រ៉ូដូនេះដែរ កីបណាម៉ាជាចាត់ការស ੰਜ េតដេលីខក់ខាម៉ាដឹកនាំក្លឹបមេនយូនោះគឺលោកអេនតូនីយ៉ូកွန်តេក្រោយជាចេញពីអ៊ិនតេមីឡានតាមថាលោកគ្រូត្រូវមកដឹកនាំក្លឹបអាចអាចដើម្បីអត្រា4តែបាយជាមិនអាយកើតឡើងតែបានដោយសារការរេងស្ទែរបស់ CO7 ឥឡូវកွန်តេបានត្រៀមជោគជ័យជាមួយដឹកនាំស្ពឺឲ្យឈរលេខ4ឈោងបានការ UCL រដូវកាលក្រោយគណៈមេនយូបានត្រាំលេខ6នៅតារាងលេងពីអឺរ៉ុបលីកតាមសារព័ត៌មាន Manchester Evening News ច ofside ថាគ្រិននោះសៀវសម្បាត់បានជាជាលទ្ធភាព លោក Nora Balconte ហើយថានឹងមិនអាចបន្តយកបានជោគជ័យក្រោយចូលចំនួនលោក Alexander Sokche បានឡើយតាមនេះសាពេលវេលាមកអនុញ្ញាតផលក្នុងការចាត់តាំងអ្នកចាត់ការថ្មីផលដូចនេះលោកកយុលព្រមសម្နာមួយផ្សេងទៀតគឺការចាត់តាំងក្រុមប្រឹកោបណ្ដអស់ជនលោករ៉ារ៉ានិករាយមាត្រទៅចង់ក្រោយតេតិននឹងវឌ្ឍនភាពរបស់ Erik Ten Hack ហាក់មិនមានអ្វី តែធ្វើរចនាបន្ទាក៏ប្រក ਾਈ ឡើយតរជាសំដីលើកឡើងកន្លងមកគេហាក់មានការជឿជាក់ថានៅទាំងពីរនឹងចុះសម្រងគ្នាបានល្អណាស់ទាំងគ្រូក៏សរសើរកីឡាករហើយកីឡាករផ្ទប់ក៏សរសើរគ្រូមិនដាច់ពីមុតបបមិនតន់ដឹកនាំបានមួយប្រកួតក៏ដែរអ ôi មិនអញ្ចឹងទោះជល់រອບឈ្មោះក្លឹប5ដែលនឹងអាចប្រជែងពេញ PR ដើកាក្រោយតែអត់មានអាសេណាល់ អ្នកតកាលលោក Thomas Tuchel ដែលបានដឹកនាំ Chelsea បញ្ចររដូវកាលឆលីរៀងទី3បាននិយាយថ្មីៗនេះដល់ឈ្មោះក្លឹបទាំង5សង្ឃឹមប្រជ័យពីរំរងប្រេមលីករដូវកាល2022-2023តែបាយជារອບរំលងក្លឹបកំព្លឹងធំ Arsenal បញ្ជាក់បន្តិច Man City ដែលនាំមុខ Liverpool មួយពិន្ទុទៅតើសម្ដែងខ្លាលាយជាមច្ឆាជាងឯលីកកំពង់ខ្លេះកាលពីយប់ថ្ងៃអាទិត្យអ្នកតំណេជត្តកាសញ្ជាតិអាល្លឺម៉ង់បានបញ្ជាក់ថា Man City, Liverpool, Chelsea, Man Utd និង Tottenham Hotspur ជាក្លឹបដែលលោកជឿជាក់ថាមានមួយក្នុងចំណោមឈ្នះពានរដូវកាល2022-2023 លោកធី Chel បញ្ជាក់វានឹងក្លាយជាការប្រកួតប្រជែងដ៏លឹកដ៏តាមតឹងមួយដែល Manchester United នឹងស្ថិតនៅការប្រកួតប្រជែងនោះជាមួយ Tottenham Hotspur ដែលដឹកនាំដោយលោក Anthony Conte យ៉ាងពិតប្រាកដណាស់លោកបន្តយើងក៏ចង់ស្ថិតនៅក្នុងការប្រជែងជាមួយ Liverpool ក៏ដូចជា Man City ដែលនឹងធ្វើគ្រប់យ៉ាងដើម្បីបង្ករបរព័ន្ធកីឡាកររបស់ពួកគេបានតាមទៀតដូចនេះកម្រិតស្ដង់ដារនៃការប្រជែងនឹងកាន់តែខ្ពស់លេចឮថា Mbappe កំពុងស្នើឋានៈលើ PSG ចូលកុងត្រារាជាឆ្នាំបាសាមនៈមកចូលរួមក្រុម ខ្សែប្រយុទ្ធរបស់ក្លឹបយក្សបារាំង Paris Saint-Germain កីឡាករ Kylian Mbappe ត្រូវបានកីរិកាថាបានស្នើសុំឲ្យក្រុមម្ចាស់ជើងឯកលើកអងចុះទៅលក្ខខណ្ឌលើខ្សែបម្រើឆ្នាណរបស់ក្លឹប Barcelona នៅរដូវក្តៅខាងមុខនេះចែកសំណាយកពីសប្តាហ៍មុន Mbappe បានសម្ដែងចិត្តចុះទៅលក្ខខណ្ឌលើកិច្ចសន្យាថ្មីនៅរដូវបាក់ដេស្ព្រីងសបន្តទៀតគណៈដឹកនាំក្នុងត្រានេះផងដែរនឹងធ្វើឲ្យគេមានចិត្តលិខណងការបញ្ចេញបត្តេជាពិសេសលើការចុះទៅលក្ខខណ្ឌលើកីឡាករដែលគេចង់ឲ្យផ្ទេមកាន់ក្លឹបតែម្ដងហើយយ៉ាងណាថ្មីថ្មីនេះវាត្រូវបានកីរិកាថាកីឡាករស៊ីបារាំងរូបនេះចង់ឲ្យក្លឹបនាំយក សពម្រាប Frank De Jong របស់ក្លឹប النيبون Barcelona ប៉ុន្តែទន្ទឹមនឹងនោះក្លឹបអង់គ្លេស Manchester United ក៏បានបង្ហាញការចាប់អារម្មណ៍ខ្លាំងដែរមិនតែប៉ុណ្ណោះយោងតាមប្រភពពី Fee Charles បានបញ្ជាក់ថាក្លឹបយកាតឡានមានចំណាប់អារម្មណ៍លើកីឡាករជា Holland ចេញដោយចង់ប្រ მო ទផ្សព្វផ្សាយដើម្បីពង្រឹងក្រុមបន្តានរដូវកណ្ដាលខាងមុខហើយ De Jong មានតម្លៃខ្ពស់រសាត់ទីកុងត្រារបស់គេនៅដល់ឆ្នាំ2026ហើយនៅទឹកដី Camp Nou 맨유រងអ្វីខ្សែប្រយុទ្ធម៉ែនយូម្នាក់នេះលើកម្រាមដៃកណ្ដាលដាក់អ្នកគំត្របន្ទាប់ពីប្រកួតបាល់ឆារដូវកាទៅក្នុង Crystal Palace ខ្សែប្រយុទ្ធអេឌិនសនកាបេនឌីបានបង្ហាញកាយវិការមិនសមរម្យដោយលើកម្រាមដៃកណ្ដាលដាក់អ្នកគំត្រក្រុមសេះក្រហមម៉ែនយូណាយតេតបន្ទាប់ពីការប្រកួតបាល់ឆារដូវកាទៅក្នុងក្រុម Crystal Palace ចប់លោករ៉ារេនឌីកបានបញ្ជាក់ច្បាស់ឲ្យថាកាបេនឌីនឹងចាកចេញពីក្លឹបម៉ែនយូនៅរដូវកានេះដោយការប្រកួតទៅក្នុង Crystal Palace ជាប្រកួតចុងក្រោយរបស់គេក្នុងនាមជាកីឡាករ ក្រុមនៅនោះបានតពីមេនយូបានលេងចាញ់ក្រេសបាឡេសមួយត្រង0រួចមកខាវានីនិងបរិមក្រុមទាំងអស់បានធ្វើដំណើរឡើងឡានត្រឡប់ទៅក្រុម Manchester វិញដែលអ្នកគ្រប់ត្រួតបានស្រ័យហៅឈ្មោះគេតែកីឡាករអូរីហ្គាយនោះនេះបានលើកម្រាមដៃកណ្ដាលពីដងជាសញ្ញានៃពាក្យជេរដែលអ្នកគ្រប់ត្រួតទៅវិញគេជឿថាម្នាក់អ្នកគ្រប់ត្រួត Manchester United ម្នាក់បានស្រ័យសំឲ្យខាវានីនោះស្ណាក់នៅក្លឹបបន្តដោយធ្វើខាវានីបញ្ជាក់ការប្រកបបែបនេះតែម្ដងគូមានចែកផងដែរថាអេឌីសិនខាវានីបង្ហាញខ្លួនបាន15ប្រកួតនៅរដ មុនចាក់ចាញ់លីម៉ារីបានសំដងប៉ឲ្យមត្រុំក្រុមនៅ PSG ម្នាក់នេះស្នងឲ្យលេខ11បន្តពីគេខ្សែបម្រើអង់សែលលីម៉ារីបានលៀនឲ្យគំត្រប៉ារីសសាំងហ្ជឺម៉ែនទាំងទឹកផ្នែកក្នុងការប្រកួតទៅនឹង Messi តែមុនចាក់ចាញ់រកគេបានสนับสนุนឲ្យខ្សែប្រយុទ្ធចំណาม Neymar ជាអូពីលេខ11របស់កេនត្រាដឹកការក្រៅឲ្យឲ្យលេខ10ទៅខ្សែប្រយុទ្ធលឿននេមស៊ីចំនួនវិញ Neymar កំពុងពីលេខ10នៅ PSG គណៈដែល Messi ដែលទៅនឹងផ្ទះមកក្លឹបនេះកាលពីរដូវក្តៅឆ្នាំមុនសព្វចិត្តពីលេខ30 Dimitri បានថ្លែងប្រាប់ T Y C Spot Tha ចាប់ពីឆ្នាំក្រោយតទៅលីโอត្រូវពាក់លេខ10ហើយនេម៉ាត្រូវពាក់លេខ11គឺបែបនេះហើយគេមេស៊ីជាជាលេខ10ដែលលោកបំផត់ក្នុងប្រពលលោកហើយអើនោះគឺសម្រាប់គេបាត់ទៅការភ្លេមទីបំផត់លីវើពូលបញ្ជាក់ពីការចាត់តាំងខាលរាឆ្នាំវ័យខ្មៃម្នាក់ផ្លែត លាប់ហងក្រមលីវភូលថ្មីថ្ងៃនេះបានបញ្ជាក់ពីការចាត់លេខខលរាជឆ្នាំវ័យក្មេងពី19ឆ្នាំពីក្រុមហ្វូលហែមបន្ទាប់ក្នុងតម្លៃខ្លួនមួយនៅបន្តបង្ហាញអដឹងដល់ឡើងយឺទេជាការពន្នាក្រុមលីវភូលបានតាមដានលក្ខណៈពិសេសរបស់កលាគរ Fabio Cavahol កាពីតសារ៉ដូកលាគរខេមេក្រាមបំលែងឲ្យថែមទាំងត្រូវបានកៀលថាសម្រាប់រូបនេះបានយកព្រមរលក្ខខណ្ឌតខ្លួននឹងបានបញ្ជាក់ការពិនិត្យសុខភាពជាមួយក្លឹបរីកលទៀតផងប៉ុន្តែទោះយ៉ាងណាក៏ដោយលីវភូលមិនអាចទទួលបាន ជាដកការល្ប្រមលើលក្ខខណ្ឌផ្សេងលើពីនេះនេះទេមុនពេលទីផ្សារដោះត្របាត់អ្វីទៅវិញហើយជាហេតុធ្វើឲ្យពួកគេត្រូវរួមចាំហ្វដាទីផ្សារដោះរដូវក្តៅខាងមុខនេះដើម្បីព្យាយាមចុះទៅលក្ខខណ្ឌលើកាវាហូជាថ្មីម្ដងទៀតហើយឡើយនេះយោងតាមការចាប់ផ្សាយចុងក្រោយមួយបានបញ្បង្ហាញថាក្រុមរបស់លោកចរិនក្លឹបបានយល់ព្រមលើកិច្ចព្រមព្រៀងជាគោលការណ៍មួយដើម្បីចុះទៅលក្ខខណ្ឌលើកាវាហូរីរលហើយបន្ទាប់ពីក្រុមវគ្គ Fullham លោក Marco Silva បានបញ្ជាក់ថាកីឡាករវិភរនេះនឹងមិនស្ថិតនៅក្លឹបរដូវកាលក្រោយនេះទេ លពិនីបន្ទាប់ពីពិចារណាលើកា2021 2022លីវើពូលបានបេចជាផ្តើកាថាកាវហោនឹងចូលរួមជាមួយពួកគេក្នុងកិច្ចសន្យាជាចិន្ត្រៃចាប់ពីថ្ងៃទី1ខែកក្កដាតទៅសោកស្ដាយណាស់ ᱡ ាវីបង្ហាប់ថាបាសាអាចនឹងបង្ខំចិត្តលើដរឆ្នាំនេះរបស់ខ្លួនន័យសារវិបត្តិធនវិថក លោក Javier Rodriguez ជាគ្រូបង្វឹករបស់ក្រុម Barcelona បានបង្ហាប់ឲ្យដឹងថាលោកបច្ចុប្បន្នឲ្យខ្សែបម្រើ Frenkie de Jong ស្នាក់នៅក្លឹបបន្តទៀតណាស់ប៉ុន្តែក្នុងពេលតែមួយគឺក្លឹបកំពុងប្រជើមុខនឹងមានបាត់ថ្នាក់វត្ថុទៅអាចនឹងគ្មានជម្រើសផ្សេងក្រៅពីលោករូបគេកីឡាករជាហឡៅរូបនេះត្រូវលោក Erik ten Hag គ្រូបង្វឹកថ្មីរបស់ក្រុមវិស័យក្រុម Manchester United ចង់យកមករួមក្រុមព្រោះក្លឹបបង្វឹកគេកានៅអាសាគណៈនៃ Barcelona នឹងព្រមពិចារណាលោកគេប៉ាសិន Man Utd ហ៊ានឲ្យដល់80លានរោស្មើនឹងប្រមាណ104លានដុល្លារ ចំណាំសម្រាប់នៅពីមជ្ឈមណ្ឌលលាស់នេះលោក Zavic បាននិយាយពីស្ថានភាពរបស់ក្រុមសច្ចថ្មីថាសម្រាប់ខ្ញុំ Franky គឺជាកីឡាករដែលអស្ចារ្យមួយរូបគេប្រាប់ដោយជាស័ក្តិចម្លែកអីចឹងខ្ញុំពិតជាច ચો ចិត្តគេណាស់ហើយខ្ញុំគិតថាគេអាចខ្លាជាកីឡាករនៅយុគសម័យថ្មីមួយរបស់ក្លឹបពួកយើងនឹងងចាំមើលបញ្ហាវេទករបស់ក្លឹបប៉ុន្តែខ្ញុំសម្លឹងដល់ជុងណាស់ Evera Ricun ក៏និយាយលាចាំចាំថាសំណាងបានកីឡាករ៣រូបនេះទេគំអីគ្មានថ្ងៃឈ្នះ UCL លោក Patrick Evra ដុតសមាជិកក្នុងក្លឹប Manchester United បាននិយាយរីកុនទៅលោកកាដេយ៉ាឡាចំចាំជេកាឆ្លើយតបក្នុងសង្គ្រាមពីសំដីដោយថាគ្រួងវ៉ាក់ស្យីអេស្ប៉ាញតាមពិតគ្មានកីឡាករណាស្រឡាញ់ចោទចិត្តទេហើយក៏ដូចគ្នាពី UEFA Champions League ក្នុងជិបជាគ្រួងវ៉ាក់ក៏ដូចសារបានរយៈបរិះទាំង3នៃបាសេឡូណាដែរកាដេយ៉ាឡាបានធ្លាប់បានលើកពេលរំលង UCL ជាមួយក្លឹប Mexico Manchester នោះទេតែកានៅបាសេឡូណាបានលើក និងដងដែរតែកម្មវិធីថ្ងៃអាទិត្យកន្លងទៅលោកទៅទៅសម្ដែងការលើកពានអង់គ្លេសព្រីមលីកជាថ្មីដែលนําមកមួយបន្ទុកទៅលើក្រុមហងក្រហមលីវើពូល និយាយទៅអេវារ៉ានិយាយខ្ញុំនិយាយអំពីកីឡាករដែលលេងជាមួយ Pep ម្នាក់ៗ subset រៀបរាប់អំពីបញ្ហាដូចជាប្រទេសបើមិនជឿអាចទៅសួរពួកគេបាននិយាយទៅនៅទីនេះគឺមានកីឡាករណាស់ស្រឡាញ់ចូលចិត្តគាត់ទេដល់គាត់អស្ចារ្យគាត់ដឹងនាំមកល្អតែជាបុគ្គលខ្លះទីល្មមអ្នកអតច្ចរៈរបស់គាត់គឺផ្សេងលុបបន្តដែលនិយាយពីជោគជ័យនៅ UCL គឺដោយសារគាត់បាន Xavi <laughs> បាន Iniesta និង Messi នៅក្រុមនោះទេបើអត់ពួកគេគឺដឹងតែអត់ហើយនេះមើលចោះរយៈពេលយូរណាស់ដែល Pep ខខានឆ្នះពីអរ៉ុបដោយសារតែគាត់ពុំមានប្រ사័យទៀងល្អជាមួយនឹងកីឡាករ សម្ដីគុំសម្រាប់ការទស្សនាសូមជម្រាបលា